នាព្រឹកថ្ងៃទី27ខែធ្នូឆ្នាំ2017នេះឯកឧត្តមនាយឧត្តមស្នីឆៃស៊ីណារិតអគ្គស្នងការរងនគរបាលជាតិតំណាងដល់ខ្ពង់ខ្ពស់ឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតនេតសាវឿនអគ្គស្នងការនគរបាលជាតិបានអនុញ្ញាតឲ្យប្រតិភូនគរបាលខេត្តយូណានសាធារណរដ្ឋប្រជាមានិតចិនដែលដឹកនាំដោយលោកហ៊ុយស៊ូវាងស្នងការរងនគរបាលខេត្តយូណាននិងសហការីចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនៅអគ្គស្នងការដ្ឋាននគរបាលជាតិក្នុងជំនួបនេះភាគីទាំងពីរបានពិភាក្សាសំខាន់ផ្ដោតលើកិច្ចសហប្រតិបត្តិការផ្លាស់ប្ដូរបទពិសោធន៍និងព័ត៌មានក៏ដូចជាការបង្ការបង្ក្រាបទុបកាត់បទល្មើសអុក្រិតកម្មឆ្លងដែននិងអំពើភេរវកម្មលោកហ៊ុយស៊ូវាងស្នងការរងនគរបាលខេត្តយូណានបានមានប្រសាសន៍ថាដោយសារបច្ចុប្បន្នបទល្មើសភាគច្រើនមានលក្ខណៈឆ្លងកាត់អន្តរជាតិដូច្នេះហើយនៅពេលអនាគតសមាគមនគរបាលនៃប្រទេសយើងទាំងពីរគួរសហការគ្នាក្នុងការផ្លាស់ប្ដូរបទពិសោធន៍និងព័ត៌មានឲ្យបានស៊ីជម្រៅថែមទៀតលោកបន្តទៀតថាសាធារណរដ្ឋប្រជាមានិតចិនគាំទ្រជានិច្ចដល់នគរបាលជាតិកម្ពុជាទាំងស្មារតីនិងឧបករណ៍សម្ភារៈដែលបម្រើការឲ្យកិច្ចការងារសន្តិសុខនិងជាពិសេសក៏សូមថ្លែងអំណរគុណដល់នគរបាលជាតិកម្ពុជាដែលកន្លងមកបានសហការគ្នាល្អក្នុងការបង្ក្រាបបទល្មើសនានាក្នុងនោះបទល្មើស VOIP ក្នុងជំនួបនោះដែរលោកហ៊ុយស៊ូវាងក៏បានគោរពអញ្ជើញឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិនិងសហការីទៅទស្សនកិច្ចនៅខេត្តយូណានផងដែរឯកឧត្តមនាយឧត្តមស្នីឆៃស៊ីណារិតអគ្គស្នងការរងនគរបាលជាតិបានមានប្រសាសន៍ថានគរបាលជាតិកម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការល្អជាមួយកម្លាំងសមត្ថកិច្ចចិនក្នុងការបង្ការទប់ស្កាត់បទល្មើសអក្រិតកម្មនិងភេរវកម្មឆ្លងដែនជាពិសេសការផ្លាស់ប្ដូរបទពិសោធន៍និងព័ត៌មាននៃប្រទេសទាំងពីរឯកឧត្តមនាយឧត្តមស្នីឆៃស៊ីណារិតបន្តថាអគ្គស្នងការដ្ឋាននគរបាលជាតិត្រៀមលក្ខណៈជានិច្ចដើម្បីទទួលនៅសំណុំពររាល់កិច្ចសហប្រតិបត្តិការបង្ការទប់ស្កាត់បទល្មើសអក្រិតកម្មនិងភេរវកម្មឆ្លងដែនជាពិសេសបទល្មើសសេដ្ឋកិច្ចផងដែរកន្លងមកសមាជិកនៃប្រទេសទាំងពីរក៏បានសហការគ្នាលើការបង្ក្រាបបទល្មើសនានាបានច្រើនដែលធ្វើឲ្យរយៈកាលចុងក្រោយនេះហាក់ដូចជាសញ្ញាដែលជនល្មើសរត់គេចមកលាក់ខ្លួននៅកម្ពុជាមានការពិបាកក្នុងជំនួបនេះដែរឆ្លើយតបនឹងការអញ្ជើញទៅទស្សនកិច្ចនៅខេត្តយូណានឯកឧត្តមនាយឧត្តមស្នីឆៃស៊ីណារិតបានទទួលយកការអញ្ជើញនេះដើម្បីរៀបការជូនឯកឧត្តមនាយឧត្តមស្នីសន្តិបណ្ឌិតអគ្គស្នងការនគរបាលជាតិបានជ្រាប